ាលោកអ្នកនាងកញ្ញាជាទីមេត្រីនៅក្នុងឱកាសទទួលជួបពិភាក្សាការងារជាមួយលោកលីឈុលអ៊ូអភិបាលខេត្តខ្យុងសាងបុកដូនៃសាធារណរដ្ឋកូរ៉េប្រធានរដ្ឋសភាកម្ពុជាបញ្ជាក់ថាការផ្តល់អតិភិបលើការអភិវឌ្ឍធនធានមនុស្សរបស់រាជរដ្ឋាភិបាលអាណត្តិទី7ដូចគ្នានឹងគោលនយោបាយរបស់សាធារណរដ្ឋកូរ៉េនៅពេលផ្តើមអភិវឌ្ឍប្រទេសជាតិសម្ដេចរដ្ឋសភាធិបតីខុនសូដារីប្រធានរដ្ឋសភាកម្ពុជាបានមានប្រសាសន៍ថាការផ្ដល់អតិភិបលើការអភិវឌ្ឍធនធានមនុស្សរបស់រាជរដ្ឋាភិបាលអាណត្តិទី7ដូចគ្នានឹងគោលនយោបាយរបស់សាធារណរដ្ឋកូរ៉េនៅពេលផ្ដើមអភិវឌ្ឍប្រទេសជាតិសម្ដេចរដ្ឋសភាធិបតីបានលើកឡើងដូច្នេះនៅក្នុងឱកាសទទួលជួបពិភាក្សាការងារជាមួយលោកលីឈុលអ៊ូអភិបាលខេត្តខ្យុងសាងបុកដូនៃសាធារណរដ្ឋកូរ៉េនៅវិមានរដ្ឋសភានារសៀលថ្ងៃទី29ខែកក្កដាឆ្នាំ2024ខណៈដែលលោកបានដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចនៅកម្ពុជាសម្ដេចរដ្ឋសភាធិបតីបានសម្ដែងការអបអរសាទរចំពោះចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការកម្ពុជានិងសាធារណរដ្ឋកូរ៉េដែលមានការរីកចម្រើនជាលំដាប់នាំមកនូវផលប្រយោជន៍ជាច្រើនជូនប្រជាពលរដ្ឋសម្ដេចប្រធានរដ្ឋសភាបានលើកឡើងថាក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនបច្ចុប្បន្នជាប្រធានប្រសភានិងថ្នាក់ដឹកនាំសាធារណរដ្ឋកូរ៉េគ្រប់ជំនាន់បានខិតខំលើកកម្ពស់ទំនាក់ទំនងប្រទេសទាំងពីរឲ្យមានការរីកចម្រើនជាលំដាប់ឈានដល់ភាពជាដៃគូយុទ្ធសាស្ត្រហើយទំនាក់ទំនងដ៏ល្អនេះបានបន្តថែរក្សាដោយឥស្សរជនបន្តវេនរបស់កម្ពុជាគឺសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីអាណត្តិទី7ដែលពោពេញដោយធម្មពលចំណេះដឹងនិងសិលធម៌ខ្ពស់សម្ដេចប្រធានរដ្ឋសភាបានគូបញ្ជាក់ថាយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលអាណត្តិទី7របស់កម្ពុជាបានផ្ដល់អត្ថភាពលើការអភិវឌ្ឍធនធានមនុស្សគឺដូចគ្នាទៅនឹងគោលនយោបាយអត្ថភាពរបស់សាធារណរដ្ឋកូរ៉េដែលបានផ្ដោតលើការអភិវឌ្ឍធនធានមនុស្សបន្ទាប់ពីបានងើបចេញពីសង្គ្រាមហើយបានធ្វើឲ្យប្រទេសនេះសម្រេចបាននូវការអភិវឌ្ឍដូចសពថ្ងៃនេះលោកលីឈុលអ៊ូបានលើកឡើងថាកម្ពុជានិងសាធារណរដ្ឋកូរ៉េមានប្រវត្តិសាស្ត្រវប្បធម៌និងបេតិកភណ្ឌបុរាណប្រហាក់ប្រហែលគ្នាដែលអាចឲ្យប្រទេសទាំងពីររួមសហការគ្នាលើកកម្ពស់វិស័យទេសចរពាណិជ្ជកម្មនិងកសិកម្មទំនើបលោកប្រធានគណៈប្រតិភូបានវាយតម្លៃខ្ពស់អំពីការរីកចម្រើនរបស់កម្ពុជានិងបានអរគុណកម្ពុជាដែលបានជួយគាំទ្រសាធារណរដ្ឋកូរ៉េពីអតីតកាលនៅពេលដែលសាធារណរដ្ឋកូរ៉េឆ្លងកាត់សង្គ្រាមដែលកាលនោះកម្ពុជាជាប្រទេសអភិវឌ្ឍមួយ Thank you.